ើអណាម៉ាម៉ាអត់ទីឈប់ក៏មើលឃើញទេរិសេដាក្តាឲ្យចាំទីហ្នឹងហើយអូដៃនឹងលេងខ្វាយហើយតាំងដឹងខុសត្រូវហើយដៃនឹងបាញ់បាញ់តែដៃអូនឯងតែដៃតែដៃអូនឯងតែដៃតែអូនឯងតែដៃចាក់អីខាងហ្នឹងតែដៃអូនឯងតែដៃអមែនយកវាទៅលេងដៃមកមកវិញយកវាទៅលេងដៃមកដៃចូលតែដៃចូលណៃតែដៃតែដៃអូនហើយតែដៃតែដៃស្ដាប់បានណាអូយទីស្ដាប់បានទីដឹងហ្នឹងឥឡូវស្ដាប់បានកំមុំស្អីស្អីហ្នឹងតែដៃអូនហើយតែដៃតែដៃអូនហើយតែដៃ